កញ្ញាជនយើងក៏លេចទៅមើលព័ត៌មានទទួលបានពីខាងខេត្តបាត់ដំបងឯនោះវិញសមាគមសហគ្រិនស្ត្រីកម្ពុជាបានបង្កើតនៅសាខារបស់ខ្លួននៅក្នុងខេត្តបាត់ដំបងពិធីនេះត្រូវបានធ្វើឡើងដែលមានការអញ្ជើញចូលរួមពីអភិបាលរងនៃខេត្តបាត់ដំបងលោកស្រីកែវដាណាអភិបាលរងខេត្តបានចាត់ទុកការបង្កើតសមាគមសហគ្រិនស្ត្រីកម្ពុជាសាខាបាត់ដំបងគឺជាការពង្រឹងអំណាចសិទ្ធិនិងតួនាទីរបស់ស្ត្រីកម្ពុជាឲ្យបានចូលរួមក្នុងការងារសង្គមនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិឲ្យកាន់តែរីកចម្រើនលោកស្រីកែវដាណាបានថ្លែងបែបនេះនៅក្នុងពិធីបើកសម្ពោធជាផ្លូវការនៅសមាគមសហគ្រិនស្ត្រីកម្ពុជាសាខាខេត្តបាត់ដំបងដែលបានធ្វើឡើងនៅសណ្ឋាគារ Classy នៅក្នុងក្រុងបាត់ដំបងនារសៀលថ្ងៃទី16ខែមីនាឆ្នាំ2023នៅក្រោមវត្តមានចូលរួមពីលោកជំទាវកែវមុំប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាកញ្ញាប៉ែនមីណាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាសាខាខេត្តបាត់ដំបងព្រមទាំងថ្នាក់ដឹកនាំស្ថាប័នមន្ទីរនានានៅក្នុងខេត្តនិងសហគ្រិនស្ត្រីកម្ពុជាសាខាខេត្តបាត់ដំបងជាច្រើនទៀតលោកស្រីកែវដាណាបានបញ្ជាក់ថាការបង្កើតសមាគមសហគ្រិនស្ត្រីកម្ពុជាសាខាខេត្តបាត់ដំបងនាពេលនេះធ្វើឡើងស្របពេលដែលប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលបានកំពុងផ្តោតការយកចិត្តទុកដាក់លើស្ត្រីដែលបានចាត់ទុកស្ត្រីគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចរបស់កម្ពុជាលោកស្រីអភិបាលរងខេត្តបានបញ្ជាក់ថារហូតមកដល់ពេលនេះរដ្ឋបាលខេត្តបាត់ដំបងបានផ្តល់ឱកាសជាច្រើនដល់ស្ត្រីបានធ្វើការអភិវឌ្ឍសមត្ថភាពរបស់ខ្លួនក្នុងការចូលរួមជួយដល់ការងារសង្គមនិងផ្ដល់នូវតួនាទីនៅក្នុងជួរថ្នាក់ដឹកនាំតាមស្ថាប័នមន្ទីរអង្គភាពនានាតាមគោលការណ៍ណែនាំពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលបានលើកទឹកចិត្តដល់ស្ត្រីឲ្យមានតួនាទីនៅគ្រប់ជាន់ថ្នាក់លោកស្រីកែវដាណាបានលើកឡើងទៀតថារដ្ឋបាលខេត្តបាត់ដំបងជានិច្ចកាលតែងតែបានជួយសម្របសម្រួលជាមួយវិស័យឯកជននានាដើម្បីបានចូលរួមនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិក្នុងនោះស្ត្រីគឺជាផ្នែកមួយមិនអាចខ្វះបានអ្វីដែលសំខាន់សូមឲ្យស្ត្រីគ្រប់រូបបន្តពង្រឹងសមត្ថភាពរបស់ខ្លួនដើម្បីធ្វើឲ្យស្ត្រីខ្លួនឯងមានធនធានមនុស្សគ្រប់គ្រាន់ក្នុងការពង្រឹងសិទ្ធិតួនាទីអំណាចរបស់ខ្លួនឲ្យរឹងមាំក្នុងការចូលរួមដឹកនាំប្រទេសជាតិចំណែកកញ្ញាប៉ែនមីណាបានបង្ហាញក្តីសង្ឃឹមយ៉ាងមុតមាំថាសមាគមសហគ្រិនស្ត្រីកម្ពុជាសាខាខេត្តបាត់ដំបងនឹងអាចជួយដល់ស្ត្រីជាបន្តបន្ទាប់ទាំងម្ចាស់សហគ្រាសអាជីវកម្មនិងស្ត្រីមានបំណងចាប់ផ្ដើមអាជីវកម្មតាមរយៈការទទួលបានការបណ្ដុះបណ្ដាលនិងការអភិវឌ្ឍសមត្ថភាពលោកជំទាវកែវមុំបានលើកឡើងថានៅក្នុងវិស័យសេដ្ឋកិច្ចស្ត្រីជាច្រើនកំពុងធ្វើការនៅក្នុងសហគ្រាសខ្នាតតូចនិងមធ្យមនិងមុខរបរលក្ខណៈគ្រួសារនិងនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅផ្លូវការលោកជំទាវបានបន្តថាឥឡូវនេះជាពេលវេលាដែលយើងទាំងអស់គ្នាត្រូវការប្រើប្រាស់សក្តានុពលស្ត្រីត្រូវផ្ដល់គំរូសម្រាប់ក្មេងស្រីដូច្នេះពួកគេអាចចាត់ទុកខ្លួនឯងជាអ្នកដឹកនាំដែលពួកគេអាចធ្វើទៅបានហើយយើងត្រូវបន្តលើកទឹកចិត្តដល់បុរសឪពុកនិងក្មេងប្រុសឲ្យគាំទ្រដល់ក្មេងស្រីហើយយើងត្រូវការការចូលរួមពីអ្នកទាំងអស់គ្នាទាំងវិស័យឧស្សាហកម្មរដ្ឋាភិបាលនិងសង្គមស៊ីវិលត្រូវរួមគ្នាដើម្បីផ្ដល់ឱកាសឲ្យស្ត្រីសម្រាប់ការដឹកនាំនិងការសម្រេចចិត្តដើម្បីអនាគតប្រទេសកម្ពុជានិងពិភពលោកដែលពេលនេះគឺជាពេលវេលាមួយដែលស្ត្រីធ្វើដំណើរឆ្ពោះទៅមុខ។